ជារន្ធន់ខ្លាំងណាស់យុវជនម្នាក់ឲ្យដេកក្នុងផ្ទះមិនព្រមដេកចង់មកដេកក្នុងកាប៊ីនឡានបណ្ដាលឲ្យភ្លើងឆក់ស្លាប់គ្មានអ្នកដឹងខេត្តបន្ទាយមានជ័យដោយយុវជនម្នាក់បានឆក់ខ្សែភ្លើងធ្លាក់ពីលើកាប៊ីនឡានស្លាប់បង្កឲ្យមានការភ្ញាក់ផ្អើលទាំងព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2024ដែលរស់នៅភូមិស្ទឹងចាស់ឃុំកុយម៉ែងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនគរបាលប៉ុស្តិ៍រដ្ឋបាលឃុំកុយម៉ែងបានប្រាប់ឲ្យដឹងថានៅថ្ងៃទី5ខែកក្កដាឆ្នាំ2024វេលាម៉ោងប្រហែល 7:30 នាទីព្រឹកគឺបានទទួលដំណឹងពីឈ្មោះអិនគីមសេងភេទប្រុសដែលរស់នៅភូមិស្ទឹងចាស់ឃុំកុយម៉ែងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបានប្រាប់ថាប្អូនជាដូនមួយរបស់ខ្លួននឹងមានឈ្មោះខេនវិចិត្រភេទប្រុសអាយុ28ឆ្នាំដែលរស់នៅភូមិស្ទឹងចាស់ឃុំកុយម៉ែងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យដោយមានស្រុកកំណើតនៅភូមិត្រពាំងធ្លកខាងជើងឃុំចន្ទត្រីស្រុករមៀហៃខេត្តស្វាយរៀងបានឆក់ខ្សែភ្លើងធ្លាក់ពីកាប៊ីនឡានបណ្ដាស្លាប់នៅក៏បានបញ្ជាក់ថាបើតាមការបំភ្លឺរបស់ឈ្មោះអិនកឹមសេងត្រូវជាបងជាដូនមួយបានរៀបរាប់ថាប្អូនរបស់ខ្លួនតែងតែដេកក្នុងកាប៊ីនឡានជាប្រចាំហើយបានតខ្សែភ្លើងពីផ្ទះចូលក្នុងកាប៊ីនឡានមានភាពរញ៉េរញ៉ៃហើយខ្លួនបានប្រាប់ជាញឹកញាប់ថាថ្ងៃណាមួយនឹងឆក់ខ្សែភ្លើងស្លាប់បើដេកអោបតែព្រីភ្លើងអញ្ចឹងនោះហើយខ្ញុំបានហៅវាជាច្រើនដងថាឲ្យមកដេកនៅក្នុងផ្ទះតែវាមិនព្រមរហូតមកដល់ថ្ងៃទី5ខែកក្កដាឆ្នាំ2024ប្អូនរបស់ខ្ញុំបានឆក់ខ្សែភ្លើងធ្លាក់ពីលើកាប៊ីនឡានបណ្ដាស្លាប់ភ្លាមៗនៅក៏បានបន្តដឹងទៀតថាតាមការបញ្ជាក់ពីឈ្មោះធីសុផារ័ត្នភេទប្រុសអាយុ27ឆ្នាំបានរៀបរាប់ថានៅវេលាម៉ោងប្រហែល 7:30 នាទីព្រឹកប្រពន្ធរបស់ខ្លួនថាបានឃើញជនរងគ្រោះដេកនៅនឹងដីជាប់នឹងឡានពេលនោះខ្លួនក៏បានដើរទៅមើលក៏ឃើញជនរងគ្រោះស្លាប់នៅនឹងដីជាប់កាប៊ីនឡានហើយទ្វារឡានរបើកពេលនោះខ្លួនបានយកដៃទៅអង្រួនតែមិនកម្រើកគាត់បានស្លាប់បាត់ទៅហើយនឹងបានយកដៃទៅប៉ះឡានក៏មានសភាពឆក់ស្រាញ់ស្រាញ់តែមិនសូវខ្លាំងអ្នកក៏បានប៉ុស្តិ៍បានបញ្ជាក់ដឹងទៀតថាការសន្និដ្ឋានក្រោយពីបានធ្វើការពិនិត្យទៅលើខ្លួនប្រាណសាសពដែលមានឈ្មោះខេនវិចិត្រនិងពិនិត្យកន្លែងកើតហេតុយ៉ាងល្អិតល្អន់រួចមកក្រុមការងារនិងលោកគ្រូពេទ្យមណ្ឌលសុខភាពបានសន្និដ្ឋានថាសាសពស្លាប់មិនពាក់ព័ន្ធនឹងអំពើឃាតកម្មទេគឺពិតជាស្លាប់ដោយសារការឆក់ខ្សែភ្លើងធ្លាក់ពីលើកាប៊ីនឡានពិតប្រាកដមែនសាសពត្រូវបានបងប្អូនយកទៅធ្វើបុណ្យតាមប្រពៃណីនៅឯស្រុកកំណើតភូមិត្រពាំងធ្លកខាងជើងឃុំចន្ទត្រីស្រុករមៀហៃខេត្តស្វាយរៀងតាមប្រពៃណី